ហើយបើឲ្យដឹងចរិតខ្ញុំហើយមនុស្សខ្ញុំខ្ញុំអត់ចេះទៅអើយញ៉េញ៉ៃរឿងទៅខលឬក៏ទៅមើលអីគេទៅចាប់អារម្មណ៍អីចឹងឯងខ្ញុំអត់ចង់ថាគេអស់ចាស់កម្រិតណាក៏ដោយខ្ញុំនៅតែធម្មតាខ្ញុំមិនដែលទៅប្រតិកម្មអីណាស់ណាឯងហើយដូចខ្ញុំនិយាយចឹងបើសិនជាមនុស្សដែលខ្ញុំស្គាល់ហើយខ្ញុំក៏ដែរចេះរឹកខ្ញុំក៏ដែរចេះធ្វើអត់ស្គាល់គេដែរខ្ញុំឲ្យតម្លៃនៅលើការរាប់អានរបស់ខ្ញុំណាបើសិនជាគេអត់ស្គាល់ខ្ញុំជារឿងរបស់គេប៉ុន្តែខ្ញុំចងចាំគេជារឿងរបស់ខ្ញុំព្រោះមនុស្សខ្លះអាចធ្វើឲ្យយើងចងចាំឃ្លាតគ្នាបែកគ្នាយូរប៉ុណ្ណាក៏ដោយប៉ុន្តែយើងអាចភ្លេចបានយើងនៅតែចងចាំហើយយើងនឹកឃើញរហូតតែអ្នកខ្លះអត់គួរឲ្យយើងនឹកឃើញហើយក៏មិនគួរឲ្យយើងស្គាល់ដែរវាអញ្ចឹងណាបងរបៀបអញ្ចឹងណាអ្នកខ្លះអាចធ្វើឲ្យយើងរំលឹកតែអ្នកខ្លះទៀតសំបីតែរំលឹកអត់ចង់រំលឹកផងរបៀបអញ្ចឹងណាក៏ពិតឈ្មោះហ្នឹងក៏សំខាន់ដែរអ្នកខ្លះហ៎ដូចដូចអ្នកខ្លះគាត់អត់ល្បីអញ្ចឹងណាប៉ុន្តែគាត់ដាក់ឈ្មោះមកឲ្យផ្ទុះឲ្យល្បីឲ្យគេចងចាំគាត់ហ្មងទោះថ្ងៃក្រោយទៅគាត់ទៅណាបាត់គាត់អត់មាននៅលើភពផែនដីក៏ដោយប៉ុន្តែគឺគ្រប់គ្នានៅតែចងចាំឈ្មោះនឹងមួយដែលគេស្គាល់ហ្មងទោះជាទៅមុខទៀតអ្នកនឹងដូរឈ្មោះមិនអីមិនក៏ដោយគឺគេអត់ខ្វល់ទេទោះជានៅតែម្នាក់នឹងដដែលក៏ដោយប៉ុន្តែឈ្មោះដែលគេចងចាំហ្នឹងគឺគេអត់អាចភ្លេចបានទេទោះអ្នកឯងដូរឈ្មោះផ្សេងក៏ដោយនឹងទៅជាមនុស្សផ្សេងមួយទៀតដែរប៉ុន្តែអឺឈ្មោះអ្នកឯងមុនគឺគេនៅតែចងចាំអញ្ចឹងទោះជាឈ្មោះមុនទោះជាឥឡូវមុខដដែលមុខដូចពីមុនប៉ុន្តែឈ្មោះខុសពីមុនក៏គេបានទៅចាប់អារម្មណ៍ដែរព្រោះអីដែលគេចាប់អារម្មណ៍គេចាប់អារម្មណ៍តែឈ្មោះពីមុនទេទោះឥឡូវនេះឈ្មោះផ្សេងមុខដដែលក៏គេបានចាប់អារម្មណ៍ដែរព្រោះអីគេស្គាល់តែឈ្មោះពីមុនរបៀបចឹងណាចឹងមិនថាមនុស្សណាសំខាន់ណាពេលដែលយើងនៅពីក្មេងការគិតយើងផ្សេងពេលយើងចាស់ទៅយើងគិតបានផ្សេងចឹងមិនគេថាចេះនៅឲ្យគេគេនៅឲ្យគេស្រឡាញ់ ចងចាំ នៅឲ្យគេស្រឡាញ់ ទោះជាឈ្មោះមុន នៅឲ្យគេស្រឡាញ់ ទោះ ទៅ ជា ឲ្យគេចង ឥឡូវ ចាំមិនហ៎មុខដដែលមុខដូច ពាក្យ ពីមុន ហ្នឹងវា ប៉ុ ពិតជាមាន ន្តែឈ្មោះ ន័យមែនពេលខ្លះ ខុសពីមុនក៏គេបាន រ៉េ8 Hello ចាប់អារម្មណ៍ដែរព្រោះអីដែលគេចាប់អារម្មណ៍គេចាប់អារម្មណ៍តែឈ្មោះពីមុនទេទោះ ពាក្យ ឥឡូវ ហ្នឹងវាពិ នេះ ត ឈ្មោះផ្សេងមុខដដែលក៏គេបានចាប់អារម្មណ៍ដែរព្រោះអីគេស្គាល់តែឈ្មោះពីមុនរបៀបចឹងណាចឹងមិនថាមនុស្សណាសំខាន់ណាពេលដែលយើងនៅពីក្មេងការគិតយើងផ្សេងពេលយើងចាស់ទៅយើងគិតបានផ្សេងចឹងមិនគេថាចេះនៅឲ្យគេគេនៅឲ្យគេស្រឡាញ់នៅឲ្យគេស្រឡាញ់មិននៅឲ្យគេស្រឡាញ់ទៅឲ្យគេចងចាំមិនហ៎ពាក្យហ្នឹងវាពិតជាមានន័យមែនពេលខ្លះក្រេម8 Hello ពាក្យហ្នឹងវាពិត